គេថាកើតជាកូនប្រុសដើមទ្រូង5ហាត់ប្រមាត់5ហូនគ្មានចិត្តលោភលន់មានប្រពន្ធលួចលាក់មានកូនមួយគត់មានប្រពន្ធមួយអ្នកគ្មានប្រពន្ធលួចលាក់ខុសច្បាប់ឯកប្រពន្ធតាញ់តាញ់តាញ់អើយវាមកយ៉ាងដែរធម្មជាតិគេឲ្យយើងមានតែប្រពន្ធមួយមួយហ្នឹងហើយយើងគេហៅថាពុនណាកំរែកអារែកហ្នឹងអត់បានទេវាឈឺទាំងសងខាងហើយណាមួយផ្នែកខាងសេដ្ឋកិច្ចបើយើងចាំតែកូនមួយវាអេមហ៊ានតែ2-3វាចុកសោយចាក់អេអេយ៉ាអេអើយមកថើបមួយមកញ៉ែមកកូនថើបស្អប់ចិត្តខ្មាស់កូនអើយឲ្យតែបានថើបឲ្យសុខចិត្តចំណាយលុយធីបស្អប់ឯងគាត់ថើបហើយវាធ្វើមិនទេគ្រួសារយើងវាវាមួយយ៉ាងដែរចាហ៎សិតតាស្មារឹងទាំងអស់លោកឪពុកអាយ៉ាលោកឪពុកថើបកូនមួយមើលអឺឪបថុយឲ្យកូនឆ្វេងស្ដាំលេចកើតមានឯងថើបកូនឯងសោះច្បាច់មើលឆ្វេងស្ដាំថើបកូនណាអាយ៉ាកូនឯងអឺវាធម្មតាទេអាពុកនឹងកូនមកឪថើបអាចថើបវាតាំងពីទូចណាអើយអើយអើយឪឯងនៅបន្ទូលគាត់តែកាហ្វេគាត់ឯងភឹងណាឪឯងទៀតមែនអូដូចតោយមកបើកវិញឡូវហ่าកាកណោតវានឹងឯងទិញពងហនុមានឲ្យខ្ញុំហ៎ហាឥឡូវមានណាវាចេញមកកងក្បាច់ហនុមានអញសង្ស័យតែពងក្រពើទេមិនមែនពងកងាណាអូយមែនទេអីពេលកូននៅក្នុងពោះកូនកិច្ចរហូតដូចទៅបណ្ដាលចឹងកូនកិច្ចរហូតចាំដឹងណាមកពីអញឲ្យឪឯងនឹងនាំគ្នាមើលបាយបុកអត់ចាំមកកូនកិច្ចរហូតខៃកើតមកឲ្យនៅតែបើបែបចាញ់ក្បាច់ចឹងទៀតអីគេមើលតាមាន់កដោងហ្នឹងហើយពេលកូនកើតមកអូវាធម្មតាទេធម្មជាតិធម្មជាតិពោះម៉ែនឹងដើរទៅវាមិនមែនគេគាត់ឯងមើលមកចេះតែគួរគួរខ្លះវាឆ្លងតលេវាអត់ដេកទេអាកូនខ្លះឈរចេះកូនមកខ្ពីអាកូនក៏ងាកកចេះតែវាអត់អីឆ្ងល់ធម្មជាតិចឹងហ៎មនុស្សយើងមានតាំងពីឆ្មបមានតាំងពីអ្នកអូកំដរលៀងដាំទឹកដាំអីនៅលបោតណាកូនឯងលបោតឯងជ្រូកអីវាតែឈរហ្នឹងចាំម៉េចអីគេពេលកើតខ្ញុំឈរឲ្យដេកអង្គុយចាំឈួតចឹងអាណាឈរដូចគោមិនអាចដេកម៉ែកូនឯង50+50ចេះអូយអាយមានម្ដាយដៃកណ្ដោតវានៅ50+50អាកាលហ្នឹងកណ្ដោតកូនអីតឹងណាតឹងណាអូចែកគេខំបាក់កូនអត់ទេវាអត់មានតែភ្លោះសាប់ហ៎អេណាគេមកណាគេបាជំរាបសួរលោកអ៊ំអូយសាប់អើជំរាបសួរអាអូនបងនេះជាជនជាតិបរទេសម្នាក់អូយកចាំមកផ្ទះអ៊ំមានការអីជំរាបសួរអូយចែកខ្មែរបាត់ទៀតជំរាបសួរជំរាបសួរចាជំរាបសួរអឺមកផ្ទះអ៊ំមានការអីក្មួយគាត់ត្រូវការជ្រើសរើសស្ត្រីមេផ្ទះហ្នឹងអ៊ំអូនគាត់អ្នកមានណាចឹងហ៎ហើយគាត់មានតម្លៃឯងគាត់ត្រូវការអ្នកសម្អាតផ្ទះអីចឹងអ៊ំអនាម័យបាទបាទបាទអូសួរមើលឲ្យប្រហែលប្រហែល Yes because I live at Socrates I need a cleaner to clean my house because nowadays I'm work hard. I cannot clean my house. I need a girl to clean my house. Okay. គេថាម៉េចអូនឯងឲ្យយើងគុកខោគុកខោអ៊ំគាត់ចង់និយាយថាគ
គាត់ត្រូវការមនុស្សស្រីម្នាក់ទៅសម្អាតនៅផ្ទះគាត់នៅប្រទេសអាមេរិកអូអាមេរិកបាទអឺចុះគាត់ឲ្យប្រាក់ខែប្រមាណដែរក្មួយ Boss how about the salary Oh for her yeah. I give the ថាម៉េច 1000 per month អ៊ំគាត់ថាក្នុងមួយខែគាត់ឲ្យ1000ដុល្លារអូ1000ដុល្លារដុល្លារដុល្លារអូយអូយចាស់ចង់ចង់យកទៅបម្រើការថ្ងៃណាwhat day do you want to start of job start what day okay, you want to start okay I think maybe next year yes គាត់ថាឆ្នាំក្រោយចាប់ដើមយូរម៉ែណាយូរម៉ែឯងណាយូរក៏ដល់ប្រាក់ខែ1000ទៅ the day is the 29 yeah no and then the closer the closer year that's all 3-4 ថ្ងៃទៀតទេតើដល់ yes ឯគេអា3-4ថ្ងៃច្បាស់3-4ថ្ងៃខ្ញុំស្ដាប់បានមិនបាច់បកប្រែហ្នឹងហើយគាត់ជួយកូនខ្ញុំទៅធ្វើការនៅក្រៅប្រទេសហ្នឹងតើចំណាយលុយកាក់លុយអីប្រមាណដែរdo you let her spend the money or not oh don't worry I pay everythingDon't worry about the money. I pay everything. Oh, I'm going to take this. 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 I'm going to take this.តែអីទេកូនខ្ញុំប្រាក់ខែដល់1000ដុល្លារអូយជូនគាត់ជាសកុនទៅជូនជាសកុន300 300មិនអីទេអ៊ំហ៎មិនអីទេមិនអីអាយចង់លឿនណាមិនអត់ទេខ្ញុំជូនសកុនណាក្មួយណាជួយ The people of Cambodia I like Khmer foods Yeah Khmer foods Yeah I like because I need the girl to do my house Yeah, you clean my your house. Yeah. ចឹងដល់ថ្ងៃចាំមកយើខ្ញុំរៀបចំកាបូបរៀបចំខៅឲ្យកូនខ្ញុំចាថ្ងៃអ៊ំថ្ងៃបាទថ្ងៃអ៊ំមករៀបចំមកហើយខ្ញុំសុំពកជើញចោះជើញអូ hello មានអូនណានាំខ្ញុំទៅផឹកទឹក Your hair is cool ហ៎សំសក់មកឯងគាត់ថាអញឈួតលីអូលីអូ Yeah hello មកពីណាបូអូគាត់ចេះអង់គ្លេសដែរមកពីជំនឿចិត្តអាមគាត់មកពីអាមអូគាត់ចេះខ្មែរណាមែនទេគាត់សុកក្រៅដែរអូ Hello Hello Yeah ជើងអនសៃណងាយចាប់ដល់ថ្ងៃមកយកខ្ញុំរៀបចំឲ្យវ៉ៃអវ៉ាន់ឲ្យកូនខ្ញុំចាបាទអរគុណច្រើនអរគុណចាអរគុណជួយរៀបលាបាទសុខសប្បាយផ្លូវកាយជួយរៀបលាចាអញទៅហើយចាចាអញទៅហើយណាអឺមកឈួតទៅជំនាញសួរអញចឹង I can speak Khmer a little bit អូអញទៅហើយអាត្រឹកក្របវ៉ាយេយេអេគាត់ជិះអានចុះឯងសោយរបបយេអីដែរឯងសោយរបបអីអញខំអូ Very good. Good. Very good.គេអត់យកលុយទេមិនអ៊ំអ៊ំឃើញអ៊ំឲ្យលុយគេអានឹងជាសកុនរបស់យើងគេជួយកូនយើងឲ្យបានអ៊ំឲ្យ200អញឲ្យជាសកុនតាអូនអើយបានលីអូយ300អ៊ំអូយអាយដែរតា
ប៉ុន្តែយើងរួចធូដៃធូជើងតែមាននាងវាទៅសំខាន់ទៅរៀបចំរៀបចំក្រអៅដើម្បីឡើងអេរ៉ូផ្លែនបាក់អីគេអេរ៉ូផ្លែនឯងអូអានោះអាទិសគោអេអេឯងឃើញអប៉ិពីរអ្នកមិញអត់គាត់មកផ្ទះទៅស្លេកមួយធាត់កំណាត់គាត់ដល់មកនាំកូនទៅស្លេកទៅនៅនឹងប្រទេសគេបាន300 300 300រឿងគេឲ្យមកឈួតឯងអេអេឯងគ្មានបណ្ណាអត់ដែរស្គាល់ឯងទេឯងតែងខ្លួនទៅជន់បាត់ទេអូអានេះយកដូចលប់លប់មែនអាស្រួលនិយាយណាភាសាហ្នឹងអញចេះស្អីអត់ទេអត់ទេនៅភូមិយើងគេអត់សូវចេះភាសាអង់គ្លេសទេអើយវាសំខាន់អញដឹងនិយាយមិនបើអញអត់ចេះនេះងងងងងម្លេះជា it's peace care and emergency but she much got out ចឹងអឺគេជឿដែរគេជឿបាត់ណាគ្មានពីណាចេះទេវាសំខាន់យើងតែងខ្លួនតែងអីវាមិនចេះតែងបោកគេណាសុកលើគេដាក់ដាក់ដាក់តែងមកស្អាតបាត់ដាក់ចឹងអញដាក់ថាអៅធំប៉ុណ្ណេះមកអូថែមនេះទៀតជន់បរទេសតែម្ដងណែដូចម៉េចជីគុយជីគុយជីគុយជីជីគុយអឺគេសូក៏បាននេះបាច់គុយហ៎នេះចេះអឺចឹងមកចឹងមកចឹងមកដាក់មកដល់អាហ្នឹងគ្រាន់ពាក់នេះពាក់តែនៅមួយបាត់ហីអឺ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 យ៉ាយ៉ាយេសយ៉ាអញថែមឲ្យតិចទៀតអឺអូខេអូតែអញអត់ចេះនិយាយទេណាអូអានេះពូជត្រុកគេមកនេះមុខដូចមើលមកនេះណាអត់ទេនេះតើថែមចិត្តទៀតបានដូចទៀតយ៉ាយ៉េសអាយចាញ់និយាយមកសាយចាញ់និយាយតុងតុង please do in your eye flip rob binder អានឹងមន់តែកុកស្អីថាអញមិនចេះទេអញនេះចេះអឺ is this breeder reseda maria the cat shit yet yeah yeah ប៉ណ្ណឹងមករួចហើយ please your name in the clue in the blue nine in the sensor of the police sensor yeah yeah okay okay សាក់ទៅអាបាក់ណាទៅបោកទៅបោកចុងចុងភូមិតាបោកនៅភ្នំនំហ្នឹងគេស្គាល់ឡើងបើទៅនេះទីគេអត់ស្គាល់ឡើងទេហេតែបានលុយបានខំមកបានអាចឃើញមួយផ្លែតគេបាន300អាមើល300អាទៅអញ្ចឹងហ៎លឿនអញហើយបាយហើយហើយម៉ៃមិនទៅហូបបាយខ្ញុំរៀបចំបាយហើយតាអញឃ្លានពេកចង់មកប្រាប់គេថាកូនអត់យកចិត្តទុកដាក់ដាក់ឪហ្នឹងណាកុំចេះតែនិយាយចឹងគេអ្នកភូមិអ្នកចិត្តអ្នកខាងគេស្ដាប់មកវាមិនសមថាខ្ញុំហ្នឹងវាអត់ចិត្តមែនពុកពុកថាលេងឯកូនណាលើចែកូនឯងរៀនអីក៏បានចប់សពគ្រប់អញ្ចឹងហ៎ចាពុកសុកចិត្តថាអស់អីក៏ដោយអីក៏ដោយតែកូនឯងរៀនពុកកូនស្រីតែមួយចាកុំឲ្យខ្មាស់គេសំខាន់តែយើងចេះបជាចេះអើចំណេះដឹងទៅអត់ខ្វះឯកូនណាបាទយើងថាទ្របអញ្ចឹងបើខ្ញុំរៀនចប់ការងារក៏ខ្ញុំមានធ្វើអញ្ចឹងការពុកឯងអឺទិញប្តីយកមកឲ្យខ្ញុំយើងបើថាគេមិនចូលទៅដឹងយើងទិញគេយកមក
នៅមកកុំឲ្យវាពិបាកគួយសិនអាក្រក់អរឹកនេះកូនវៃអីមកឯងអាក្រក់អរឹកមិនមនុស្សចេះមានប្តីប្រពន្ធវាជារឿងធម្មតាអីខ្មាស់អាណាអអូថាលេងឯងអឺយើងស្រីណាកូនណារៀបរឹករៀបពីសំរុំអូខ្ញុំរៀបរឹករៀបពីណារាល់ថ្ងៃហ្នឹងអូជំរាបសួរអ៊ំចាជំរាបសួរអូបាទបាទគឺថាណាមួយនេះកូនឯងមិត្តភក្តិកូនឯងមែនតែមិត្តភក្តិខ្ញុំណាក្បាលអំពើប្រវត្តិចឹងហ៎មកញោលអញឈោស្រួលមើលអញភ័យរយតាជីជែកបាទគាត់នោះគាត់មកពីប្រទេសប៉ូឡូញអូបាទគាត់មកពីប្រទេសប៉ូឡូញហ៎អូហើយចាប់ប្រទេសប៉ូឡូញហ្នឹងគេអត់ពាក់ស្បែកជើងទេយាយតលត់ដើរដោះស្រោមជើងអាដោះបីជើងចេះឬមួយក៏មិនអីលោកកាយលោកហើយនៅដល់ប្រទេសប៉ូឡូញអត់ចាចាចាគឺថាគាត់គាត់មកនេះគាត់មកគឺថាគាត់នៅតែឯងគាត់អត់មានអត់ថាអត់មានអ្នកដាំឆ្លោអញ្ចឹងគាត់ចង់រើសចង់ធ្វើមួយសម្រាប់ធ្វើការនៅផ្ទះគាត់អូធ្វើការអូចាចាចង់ធ្វើការចង់បានណាគេក៏អញ្ចឹងអត់ទេអ៊ំទៅក៏បានឲ្យតែអ៊ំជាដាំឆ្លោមេអូនទៅក៏បានដែរអូយពួកខ្ញុំទៅមិនកើតទេពួកខ្ញុំចាស់ហើយអាយុច្រើនអាយុចង់50ជាងហើយមកគាត់ទៅធ្វើបាន12ឆ្នាំស្លាប់បាត់ហើយចាអញ្ចឹងឲ្យឯងមិនគាត់ឯងប្រុងទៅមិនទាន់ស៊ូនំគេច្បាស់លាស់ហ្មងបាទគាត់អញ្ចឹងគាត់មករើសយកអញ្ចឹងមករកចង់អាកុសខ្ញុំហ្មងបាទបាទអ៊ំបាទអញ្ចឹងខ្ញុំស៊ូដូចឆោតហើយគេត្រូវការមិនគេមានអីខ្លះចង់បានអីខ្លះពីខាងកូនខ្ញុំហ្នឹងអរិយខ្ញុំជួយthis is it a little bleed a little blue la chere a decay yeah okay say ka blue yes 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 hello in the fluence you can appreciate the sit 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 និយាយថាបងប្រទេសប៉ូឡូញនិយាយស្ដៀងស្ដៀងខ្មែរអញអញស៊ីតាឯងស្អីអឺគាត់ចង់និយាយថាទៅធ្វើការនៅប្រទេសគាត់នឹងគាត់អត់ទាមទារអីច្រើនទេហើយប្រាក់ខែគឺគាត់ឲ្យមួយខែ1500អូមួយខែ1500បាទអូយច្រើនណាស់ពុកទៅធ្វើអីបានពុកតែភាសាអីគេនិយាយសុខតាស៊ីតស៊ូស៊ីតស៊ូអេពុកពុកឯងស្ដាប់គេភាសាប៉ូឡូញវាខុសពីភាសាអង់គ្លេសចាវាខុសគ្នាហើយមានត្រូវការសំណុំបែបបត់អីដែរអីខ្លះត្រូវការពីផ្ទះខ្ញុំឯងយេយេអឺស្របលស្របលអឺ this is in this car in the blah in the bila la la okay yes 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 good night Tristram and you from in the plonce in the meow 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 មិនអញអញដាក់ខ្លួនឯងឡើយអញមើលស្អីហ៎ឯងអើគាត់ចង់ខ្ញុំស្ដាប់បាក់ណាប្លង់សេអមៃមួយអីគេគាត់ថាគាត់ចង់និយាយថាផ្ទះគាត់ជួយចិត្តចិញ្ចឹមឆ្មាអូចាគឺជាចិត្តថាមាវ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 ជួយចិត្តចិញ្ចឹមឆ្មាចិញ្ចឹមឆ្មាមិនមកតាក់តងអីខ្ញុំនេះឆ្មាចិញ្ចឹមឆ្មាតាអនកណាអត់ចង់ភើវាអត់បាយស៊ីវាស្រែកចាអូចង់គាត់ចង់និយាយចឹងខ្ញុំសួរសួរទៀតថាត្រូវការអីខ្លះអូខ្ញុំភ្លេចសួរអីអឺជេអេនេជេងអញម៉ាំងលើហើយភ័យអាងក់ភ័យអឺទីអូនេឡាឡេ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 យ៉ាយយ៉ាយយ៉ាយគឺថាឡេឡេអ៊ីនដឺលីកទូលូកទូដាំកតំអ៊ីនដឺឈូណេមភ្លីសអ៊ីនដឺចលូណេមអ៊ីនដឺឈូណេមភ្លីសអ៊ីនដឺចលូណេមអ៊ីនដឺបាញ់ឆៅឈូណេមភ្លីសអ៊ីនដឺប៉ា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 ចេះកែមកផាំងមិញពុកអញអញ
ប្រែទៅប្រែទៅប្រែទៅបងប្រែទៅអញប្រែទៅប្រែផាំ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 អញប្រែខ្មិចកំជ្រួចអបអើគាត់ថាម៉េចបងគាត់ចិត្តលេងកំភ្លើងផៅអីថាស្រុកគេទៅនិយាយមិនស្ដាប់គ្នាចុះអាខ្មែរគ្នាឯងនិយាយមិនស្ដាប់គ្នាចឹងថាគាត់ត្រូវការអីខ្លះគាត់គឺគាត់ចេះគាត់ថាគាត់អត់មិនត្រូវការអីទេអូគឺគាត់ត្រូវការតែគាត់ថាត្រូវយើងទៅនឹងបានប្រាក់ខែ1500តែតែពេលដែលទៅនឹងគឺគាត់ត្រូវការតាម1000នេះសម្រាប់ធ្វើដំណើរតាមផ្លូវហូបស៊ីចាយតែប៉ុណ្ណឹងទេហើយទៅទៅយកពីយើងវិញណាបាទពួកអាលុយហ្នឹងគង់បានចាស់ហើយបានអ៊ំវិញទេគាត់ទៅយកទៅចំណាយនឹងយកធ្វើដំណើរតាមផ្លូវហូបចុកអីចឹងស្ទះដេកស្នាក់នៅអីចឹងណាបងចាយ៉ាង1000បាទ1000ទៅវិញទៅបាន1500យើងងាយយើងមិនដែរកូនបានបាទខ្ញុំអត់ដឹងទេសាច់លើពុកឯងអត់អីទេចឹងខ្ញុំឲ្យបងខ្ញុំយកឲ្យផ្លែតណាចាំផ្លែតអូស្អាតណាបោលោចណាមកខ្ញុំសុំសួរតិចមើលសាក់ហ្នឹងគាត់ធ្វើឲ្យក៏គាត់មិនមកយូអូយនិយាយពីថាល្អលូស៊ីនឹងឡើយបានក្បាល7ពាត់ចឹងតែអត់ហ៊ានណាមព្រីសអ៊ីនកុំលូកបែបគាត់តាលូកបែបគាត់ហក់ខំងប់លើអូយចេះខំទៀតហ្ឡូញញញញអូបងមកផ្ទះខ្ញុំផ្លែតបងគេត្រូវការលុយ1000បើឲ្យយកមកផ្លែតមកខ្ញុំគាត់ប្រញាប់បងព្រោះខ្ញុំឲ្យកូនខ្ញុំទៅធ្វើការបាទបងមកឥឡូវបងអញ្ជើញមកឥឡូវបងបាទអរគុណមកបាទណាគេយេអូខេយេយេយេចាមកអើយគាត់មកអើយអេអាពីនេះឲ្យគាត់អេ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 គាត់អីគេពលីលីអស់លីណៃអើយមិននិយាយភាសាខ្មែរច្បាស់កាលែតអីគេគាត់ព្រឹកមិញណាមានគេប្រដឹងអញថាអាពីនេះឯងទៅតើដើរបោកគេអូយខ្ញុំតំពីរដងទាំងនឹងពូអេគេកំពុងតាអូមកកណ្ដោអាចអត់ធ្វើនឹងម៉ែដើរបោកគេអត់ខុសច្បាប់អត់ខ្ញុំដឹងតាពូបាទលោកប៉ូលីសចេះគាត់ថាគាត់មកបរទេសប៉ូឡូញហើយយកកូនខ្ញុំទៅធ្វើការឲ្យប្រាក់ខែ1500គាត់សុំ1000សិនឥឡូវមិនបាច់ប៉ូឡូញប៉ូឡាញ់ណាទេគេកំពុងតែបង្ក្រាបពួកអាជនឆោបោកអស់ហ្នឹងឯងឥឡូវចេះចង់ឲ្យកូនខ្ញុំធ្វើតេស្តឲ្យតិចតើបងទេគាត់ច្រឡំមកចិត្ត2នាក់អើយគុំគិតថាខ្ញុំនៅតាមជនបទ2នាក់អើយខ្ញុំណាខ្ញុំមិនចេះភាសាអីខ្ញុំស្ដាប់បានទាំងអស់មិញណាមិនមែនជាភាសាស្អីដឹងនិយាយស្អីគេត្រឡប់ត្រលឹងត្រឡប់ត្រលឹងអាចេះដែរស្ដាប់មិនបានទេខ្ញុំចេះទាំងអស់អង់គ្លេសខ្ញុំរៀនតែចាប់ថ្នាក់ណាឥឡូវកូនឯងសួរបន្តិចអស់វាឆ្លើយមិនឆ្លើយឥឡូវបាច់សួរអីសួរតែពាក្យស្រាស្រាលើបានហើយ what's your name yeah yes yes ឃើញហ៎ហើយគេសួរតែឯងឈ្មោះអីឯងចេះឥឡូវអូនមកនិយាយច្រើនហើយចាំចេះទៅមកបញ្ជូនកកបាទចាំប្រគល់ឲ្យលោកពលីបាទឯកសាងក្នុងរឿងជូនទៅ1500មកបូឡូនឃើញឯងទៀតឪកូនស្មានតាមើលមើលស្រាលស្មានតែពួកយើងល្ងងណាស់ណាអរបាយបាទសូមអរគុណដែលជួយរឿងកម្លាំងនេះចប់តែព្រះបរមកំពុងកងសូមមេត្តាកាន់តែពីទោះសូមអរគុណសូមគោរពលាបាទជួបឆ្នាំថ្មីឆ្នាំសកល